T-Best Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អភ្ញៀវទៅញ៉ាំការឧស្សាហ៍មើល5ចំណុចនេះផងប្រយ័ត្នការហើយគេនិយាយដើមពេញភូមិរៀបចំមង្គលការគឺជារឿងដ៏សំខាន់បំផុតមិនថាកូនប្រុសកូនស្រីនិងឪពុកម្ដាយនោះទេតែប្រាថ្នាចង់ឲ្យថ្ងៃមង្គលការមួយរៀបចំទៅដោយរលូននិងមានការកោតសរសើរពីភ្ញៀវកិត្តិយសដែលបានចូលរួមម្ចាស់ការខ្លះរុះរីរាក់ទាក់ជាមួយភ្ញៀវតែទៅពេលចែកធៀបតែនៅពេលដែលភ្ញៀវទៅដល់បែរជាធ្វើចរិតរាក់កំភែទៅវិញបើមិនចង់ឲ្យភ្ញៀវទៅញ៉ាំការហើយមកវិញគេនិយាយដើមពេញភូមិហាមប្រហែសរឿង5យ៉ាងនេះដាច់ខាត1ពិនិត្យមើលតុណាដែលភ្ញៀវរងចាំយូរបើមិនទាន់គ្រប់10ប្រញាប់រកអ្នកទៅបង្គ្រប់ផងករណីខ្លះភ្ញៀវមកបាន9អ្នកហើយប៉ុន្តែដោយសារគ្មានក្រុមពិធីការពិនិត្យមើលបណ្ដាលឲ្យភ្ញៀវរងចាំយូរទម្រាប់តែបានញ៉ាំដូច្នេះឧស្សាហ៍ដើរមើលតាមតុផងថាតើតុណាដែលភ្ញៀវមករងចាំយូរហើយគួរប្រញាប់ចាត់ចែងរកអ្នកទៅអង្គុយបង្គ្រប់ករណីខ្លះទៀតមិនមានភ្ញៀវមកបន្ថែមទៀតនោះទេគួរតែឲ្យអ្នកដែលអង្គុយរងចាំនោះបានញ៉ាំតែម្ដងទៅទោះមិនទាន់គ្រប់ចំនួន10អ្នកក៏ដោយប្រយ័ត្នតែភ្ញៀវឃ្លានដល់ថ្នាក់ខ្យល់គោ2ឧស្សាហ៍ដើរមើលតាមតុខ្វះអីខាតអីពេលខ្លះគ្រាន់តែភ្ញៀវចូលដល់តុភ្លាមបាត់មុខម្ចាស់ការឲ្យឆឹងករណីខ្លះទៀតម្ចាស់ការជួលអ្នកពិធីការដែរប៉ុន្តែអ្នកទាំងនោះមិនសូវជាយកចិត្តទុកដាក់ប៉ុន្មាននោះទេដូច្នេះហើយគួរពិនិត្យមើលឲ្យម៉ត់ចត់ផងកុំឲ្យភ្ញៀវស្រែករកតកចង់ដប់ដងនៅតែមិនទាន់បាននោះករណីខ្លះទៀតលើកម្ហូបឲ្យភ្ញៀវយឺតយ៉ាវអស់មួយមុខនៅរងចាំមួយមុខទៀតឡើងស្ងួតមាត់ទម្រាំតែមកដល់3ម្ហូបការកុំធ្វើយកចំណាញ់ពេកម្ចាស់ការពេលខ្លះហេតុតែខ្លាចខាតសុកចិត្តធ្វើម្ហូបខ្វះមុខខ្វះក្រោយសាច់ក៏ស្ទើរបន្លែក៏ស្ទើររីឯម្ហូបស្ងោឆាដោយម្ហូបញ៉ាំជុំគ្រួសារបើហ៊ានធ្វើដូច្នេះគេមុខជានិយាយដើមពេញភូមិហើយមិនមែនមានន័យថាឲ្យធ្វើលោភហួសហេតុនោះទេប៉ុន្តែត្រូវលៃមួយសមរម្យមុខម្ហូបឆ្ងាញ់ឆ្ងាញ់នោះភ្ញៀវក៏សរសើរចង់ដៃមិនស្ដាយលុយ4បើមានភ្ញៀវមកពីព្រឹកត្រូវយកចិត្តទុកដាក់ផងមានភ្ញៀវខ្លះជាអ្នកចិត្តស្និទ្ធខំមកតាំងពីព្រលឹមដើម្បីបានហើយចំនួនតែបើជាម្ចាស់ការបោកក្របបែកករណីខ្លះហើយចំនួនហើយស្អីក៏មិនមានឲ្យភ្ញៀវរាប់ទាំងតកទឹកសុតផ្លែឈើជាដើមមួយវិញទៀតហាមយកផ្លែឈើលាក់ទុកដើម្បីទុកចែកញាតិពេលក្រោយគួរតែយកមកដាក់ជូនភ្ញៀវដែលកំពុងតែអង្គុយចង្អក់ង្អក់នៅនឹងតុផងទៅ5កុំដាក់ស្រាបៀរមួយសេរីតាមភ្ញៀវសំពេចរៀបចំមង្គលការហើយមានកែឈ្មោះល្អគេសរសើរមិនមែនថាត់នៅត្រង់ថាដាក់ស្រាបៀរឲ្យភ្ញៀវផឹកស្រវឹងជោគជាំនោះទេបើចង់ឲ្យគេសរសើរមែនគឺចេះសម្របសម្រួលជាមួយភ្ញៀវដាក់ស្រាបៀរមួយល្មមពិសារអាហារហើយក៏ត្រឡប់ទៅផ្ទះវិញដោយសុវត្ថិភាពមិនមែនដាក់ថែមរហូតទាល់តែភ្ញៀវស្រវឹងដល់ថ្នាក់ឆ្លោះទាស់តែងគ្នាក្នុងរោងការហើយត្រឡប់ទៅវិញជិះឡានបុកទ្រុងផ្លូវឬក៏ធ្លាក់ប្រឡាយនោះឡើយT-Best Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អ